អ្នកជំនាញផ្នែកកសិកម្មបានឲ្យដឹងថាការប្រើប្រាស់ជីគីមីឬការបាញ់ថ្នាំពុលសម្រាប់សត្វល្អិតទៅលើដំណាំកសិកម្មនៅកម្ពុជាសប្តាហ៍ថ្ងៃនេះនៅតែជាបញ្ហាប្រឈមនិងបង្កគ្រោះថ្នាក់ដល់សុខភាពទាំងអ្នកប្រើប្រាស់និងអ្នកបរិភោគដើម្បីដោះស្រាយបញ្ហានេះមន្ត្រីជំនាញជំរុញឲ្យកសិករប្រើប្រាស់ភ្នាក់ងារជីវសាស្ត្រទៅលើដំណាំកសិកម្មដើម្បីឈានទៅរួមគ្នាកាត់បន្ថយការប្រើប្រាស់ជីគីមីនិងថ្នាំពុលនៅក្នុងវិស័យកសិកម្មតើអ្វីទៅជាភ្នាក់ងារជីវសាស្ត្រតើភ្នាក់ងារជីវសាស្ត្រមានប្រយោជន៍អ្វីខ្លះនៅក្នុងវិស័យកសិកម្មនៅក្នុងវេទិកាថ្នាក់ជាតិស្ដីពីបទដ្ឋានគតិយុត្តប្រើប្រាស់និងការធ្វើពាណិជ្ជកម្មភ្នាក់ងារជីវសាស្ត្រនៅក្នុងវិស័យកសិកម្មកម្ពុជាដែលរៀបចំឡើងកាលពីដើមខែឧសភាបណ្ឌិតគៀនសុភីអនុប្រធាននាយកដ្ឋាននៃនាយកដ្ឋានសវប្បកម្មនិងដំណាំរួមផ្សំនៃអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានប្រសាសន៍ថាភ្នាក់ងារជីវសាស្ត្រគឺជាធាតុចូលកសិកម្មមួយប្រភេទដ៏មានប្រយោជន៍នៅក្នុងការប្រើប្រាស់ជំនួសជីនិងថ្នាំពុលកសិកម្មភ្នាក់ងារជីវសាស្ត្រនេះគឺយើងសំដៅទៅលើពពួកមីក្រូសេរីមដែលវាជាពពួកមីក្រូសេរីមដែលមានប្រយោជន៍គឺវាកម្ចាត់ពពួកមីក្រូសេរីមចង្រៃដែលបង្កជាជំងឺដល់រុក្ខជាតិឬក៏ជាសត្វល្អិតបាទអញ្ចឹងនៅក្នុងកសិកម្មសេរីមរបស់យើងគឺសំខាន់គឺយើងចង់ប្រើនៅធាតុចូលដែលជាលក្ខណៈសរីរាង្គគឺមិនមែនជាគីមីបាទនេះគឺជាបញ្ហាមួយដែលយើងកំពុងតែធ្វើសិក្ខាសាលានេះដើម្បីជំរុញដូចជាការលើកទឹកចិត្តនៅក្នុងការផលិតនិងការប្រើប្រាស់កសិកម្មជីវសាស្ត្រយើងយកសត្វល្អិតឲ្យមានប្រយោជន៍ដើម្បីទៅកម្ចាត់សត្វល្អិតចង្រៃបាទអានេះគឺយើងហៅថាកសិកម្មជីវសាស្ត្រហើយពពួកសត្វបាទពពួកសត្វនេះដូចជាទីកូដាម៉ានេះគឺជាពពួកសត្វបាទអញ្ចឹងយើងយកអាពពួកសត្វមានប្រយោជន៍ទៅកម្ចាត់ពពួកសត្វចង្រៃភ្នាក់ងារជីវសាស្ត្រមិនត្រឹមតែជួយជំរុញដំណាំគ្រប់ប្រភេទឲ្យមានផលិតផលខ្ពស់ប្រកបដោយសុវត្ថិភាពប៉ុណ្ណោះទេវាក៏ជួយការពារបរិស្ថានផងដែរដែលផ្ទុយស្រឡះពីការប្រើប្រាស់ជីគីមីនេះបើតាមការបញ្ជាក់បន្ថែមពីលោកបណ្ឌិតគៀនសុភាអញ្ចឹងយើងឃើញថាបច្ចុប្បន្នដែលយើងប្រើថ្នាំគីមីជីគីមីច្រើនហ្នឹងវាធ្វើឲ្យមច្ឆាជាតិណាដូចពីមុនហ្នឹងយើងមាននៅក្នុងស្រែយើងមានក្តាមមានខ្ចងមានត្រីមានអីច្រើនណាស់បាទជាពិសេសនៅពេលប្រមូលផលស្រូវហ្នឹងគឺយើងមានសត្វរបស់ហ្នឹងច្រើនដែរជាអាហារប្រូតេអ៊ីនមួយសំខាន់ដល់អ្នកស្រែចម្ការរបស់យើងឥឡូវនេះយើងគឺថាសង្ឃថាគ្មានបាទមានសត្វមច្ឆាជាតិណានៅដែលមាននៅក្នុងស្រែក្នុងបឹងអីទៀតទេបាទគឺវាបាត់បង់ច្រើនណាស់អញ្ចឹងយើងបខំឲ្យយើងហ្នឹងគឺថាត្រូវតែចិញ្ចឹមត្រីនៅក្នុងស្រះដោយប្រើចំណីដែលមានសារធាតុអង់ទីប្រូទិកបាទឬក៏អកបូនហើយមួយទៀតគឺការប្រើថ្នាំពុលគីមីហ្នឹងគឺវាអាចប៉ះពាល់ទឹកក្រោមដីបាទអញ្ចឹងដូចកសិករនៅតំបន់ខ្លះគាត់មិនមានប្រភពទឹកច្បាស់លាស់គឺគាត់ប្រើទឹកដងបាទអញ្ចឹងគឺកាលណាយើងប្រើប្រពួកទឹកដងហ្នឹងអាចប៉ះពាល់ទៅដល់សារធាតុគីមីអញ្ចឹងធ្វើឲ្យគាត់ហ្នឹងក៏មានជំងឺដូចជាជាពិសេសគឺមហារីកនឹងឯងបាទកសិករដែលទទួលបានផលល្អពីការប្រើប្រាស់ភ្នាក់ងារជីវសាស្ត្រផ្សិតត្រីកូដេម៉ាលើដំណាំកសិកម្មលោកណប់នុនជាកសិករម្នាក់មកពីភូមិតាសីឃុំតាមើលស្រុកថ្មគោលខេត្តបាត់ដំបងដែលបានធ្វើចម្ការអស់រយៈពេលជាង10ឆ្នាំមកហើយនោះលោកបានឲ្យដឹងថាពីមុនលោកធ្លាប់ប្រើជីគីមីតែឥឡូវផ្លាស់មកប្រើជីសរីរាង្គនិងថ្នាំផ្សិតត្រីកូដេម៉ាវិញនោះលោកណប់ណុនចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកនៅក្នុងការប្រើប្រាស់ភ្នាក់ងារជីវសាស្ត្រដូចនេះថាត
ទី1ត្រូវដាក់ក្របហើយបន្ទាប់ពីដាក់ក្របយើងអាចលាយក្នុងធុងពេជ្រូយើងអាចបញ្ជូនទៅតាមប្រព័ន្ធទឹកហ្នឹងយើងអត់ហត់ប្រឡាក់ក្របអីដោយសារប្រឡាក់ក្របយើងអាចព្រុសទៅវាប្រើពេលយូរបន្តិចខ្លាចស្ងួតស្ងួតវាងាប់អញ្ចឹងយើងដាក់ទៅកណាត់ព្រុសហើយភ្លាមយើងដាក់ទៅតាមប្រព័ន្ធទឹកប្រព័ន្ធទឹកជះសពតែម្ដងអានឹងវគ្គ2មួយអាទិត្យទៀតបាទមួយអាទិត្យទៀតដាក់មកទឹកដាក់ហ្នឹងគេសង្កត់ថាបើសិនជាស្ពៃហ្នឹងប្រមូលផលរយៈពេល24ថ្ងៃអញ្ចឹងគេប្រើនៅថ្ងៃទី1និងថ្ងៃទី7តែបើសិនតែស្ពៃហ្នឹងគេគិតថាវាយូរជាងហ្នឹងដូចជាស្ពៃផ្សេងផ្សេងណាចូល2ខែអីគេប្រើគេបន្ថយជាងហ្នឹងតិចគេលួចទៅក្រោយបន្តិចហ្នឹងហើយដោយសារតែវដ្តជីវិតវាខុសពីមុនខ្ញុំគិតទៅលើបរិមាណទឹកស្ពៃបាញ់ស្ពៃអីណាតែឥឡូវអត់ទេយើងគិតលើផ្ទៃដីវិញឧទាហរណ៍ថាក្នុង1គីឡូប្រើបាន1រៃហ្នឹងអញ្ចឹងយើងដាក់1គីឡូទៅតាមហ្នឹងទៅទឹកជះទៅព្រោះវាវាជាស្វោអត់តែកណាទឹកកណ្ដាច្រើនលាយទៅស្អាតកណ្ដាមានប្រសិទ្ធភាពអ្នកសម្របសម្រួលគម្រោងនៃអង្គការ GIZ របស់អាឡឺម៉ង់លោក Claude Prideuf បង្ហាញការគ្រប់គ្រងដែលអ្នកជំនាញជំរុញឲ្យអនុវត្តភ្នាក់ងារជីវសាស្ត្រនេះលោកថាកសិករនៅប្រទេសកម្ពុជាមានចំណេះដឹងបែបបុរាណនិងនៅតែមានកម្រិតនៅឡើយពីថ្នាំសម្រាប់សត្វល្អិតម្យ៉ាងទៀតបើមើលទៅលើទីផ្សារពាណិជ្ជកម្មប្រទេសកម្ពុជាមិនទាន់មានផលិតផលច្រើនដូចនៅបណ្ដាប្រទេសជិតខាងនៅឡើយទេដូច្នេះលោកថាកម្ពុជានៅមានឱកាសសម្រាប់បង្កើនគំនិតទៅលើការប្រើប្រាស់ភ្នាក់ងារជីវសាស្ត្ររួមទាំងជួយធ្វើឲ្យមានផលិតផលប្រើប្រាស់សម្រាប់កសិករ So the benefit of using biocontrol agents is to control occurring pests សារៈប្រយោជន៍នៃការប្រើប្រាស់ភ្នាក់ងារជីវសាស្ត្រគឺដើម្បីត្រួតពិនិត្យការកើតឡើងសត្វល្អិតដោយជីវសាស្ត្រមិនមែនគីមីដូច្នេះសារៈប្រយោជន៍វាគឺមិនប៉ះពាល់ដល់សុខភាពមនុស្សអ្នកមិនមានបញ្ហាជាមួយនឹងគីមីដែលអ្នកប្រើប្រាស់ហើយវាមិនប៉ះពាល់ដល់បរិស្ថានវាការពារបរិស្ថាននិងជីវៈចម្រុះដូច្នេះវាជួយអ្នកប្រើប្រាស់និងជួយសន្សំសំចៃថវិកាជាច្រើនរបស់កសិករផងដែរពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍របស់ភ្នាក់ងារជីវសាស្ត្រនៅក្នុងដំណាំកសិកម្មនេះដែរតំណាងសហគមន៍កសិករតំណាងស្ថាប័នជាតិនិងអន្តរជាតិដែលចូលរួមវេទិកាថ្នាក់ជាតិនេះក៏បានលើកឡើងប្រហាក់ប្រហែលគ្នាដែរថាទោះបីជាក្រសួងកសិកម្មបានជំរុញឲ្យមានការប្រើប្រាស់ភ្នាក់ងារជីវសាស្ត្រនៅក្នុងវិស័យកសិកម្មក្តីក៏ការយល់ដឹងនិងនិន្នាការនៃការប្រើប្រាស់ភ្នាក់ងារជីវសាស្ត្រនៅមានកម្រិតនៅឡើយទន្ទឹមគ្នានេះពួកគេបានជំរុញឲ្យរដ្ឋាភិបាលនិងបណ្ដាក្រុមហ៊ុនដែលនាំចូលភ្នាក់ងារជីវសាស្ត្រធម្មជាតិទាំងអស់ដែលបានចុះបញ្ជីជាមួយក្រសួងកសិកម្មបង្កើនការផ្សព្វផ្សាយឲ្យកាន់តែទូលាយពីគុណសម្បត្តិរបស់ភ្នាក់ងារជីវសាស្ត្រទាំងនោះជូនប្រជាកសិករ